សមត្ថកិច្ចខេត្តស្ទឹងត្រែងវាឆ្មក់រំអូសបានថ្នាំញៀនឆ្លងដែនពីប្រទេសឡាវបានជិត2000គ្រាប់ថ្នាំញៀនជិត2000គ្រាប់ត្រូវបានសមត្ថកិច្ចរំអូសក្នុងអំឡុងការវាឆ្មក់ដល់ចម្រងចម្រាស់មួយកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2015ម្សិលមិញនៅចំណុចវាថ្មស្ថិតនៅក្នុងភូមិសំរោងឃុំស្រែសម្បូរស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងគ្រាដែលពួកគេកំពុងតែធ្វើការដោះដូរនៅទីនោះសមត្ថកិច្ចបានឲ្យដឹងថាជនជាតិឡាវជាមេខ្លោងជួញដូរគ្រឿងញៀនមានចំនួន4នាក់បានចូលមកដោះដូរគ្រឿងញៀនក្នុងទឹកដីកម្ពុជាប៉ុន្តែដោយកម្លាំងបង្កប់របស់នគរបាលធ្វេសប្រហែសធ្វើឲ្យជនសង្ស័យឃើញកំភ្លើងពួកគេក៏បានរត់ប្រាស់ខ្លួនចូលទៅក្នុងទឹកដីឡាវវិញជាមួយនឹងការប្រទូសរាយនិងផ្ទុះអាវុធចំនួន5គ្រាប់ដោយបន្សល់ទុកថ្នាំញៀនមួយសុងដោយមានការចូលរួមត្រួតពិនិត្យពីសំណាក់លោកឧត្តមសេនីយ៍ត្រីម៉ៅដារ៉ាស្នងការនគរបាលខេត្តស្ទឹងត្រែងនិងលោកវង្សសាវ៉ាតព្រះរាជអាជ្ញារងអមសាលាដំបងខេត្តស្ទឹងត្រែងក្រោយការហែកកញ្ចប់គេរាប់ឃើញថ្នាំញៀនមានចំនួន1986គ្រាប់